ើងយកកំណងនេះទូលដល់ប្រគំជាម្ចាស់ឲ្យទ្រង់វិនិច្ឆ័យដល់ខ្លួនឯងមកមកyou
Thank you.
មកច្បាស់ថ្លានចេះចុះហើយឯងមកជាបាត់បងច្បាស់សូនឈឹងបាត់នេះឬមកទៅបងមានរឿងអីបងច្បាស់ទៅច្បាស់ចុះហើយទៅឯងមកច្បាស់សំឡេងភ្លេងបាត់នេះបងបងច្បាស់ទៅបងច្បាស់ទៅទៅនេះថាសោចអីសុមេតាកុំលេងសោចនៅក្នុងពេកហ្នឹង
អត់ខ្វះហេភេកលេងសើចឬមួយក៏ពួកបងប្អូននោះនេះបង្កើតក្រុមមួយទៅគុំលេងជេរគ្នាក្នុងនឹងអញ្ចឹងពួកមួយមួយជាខ្មែរឬមួយក៏ជាជាតិសាសន៍ផ្សេងពីខ្មែរជាតិសាសន៍អីទៅហ្នឹងហើយនោះនេះគិតគូរឡើងវិញពូសនំពកុំឲ្យមានជេរគ្នាក្នុងនឹងពេកពូចំណាយលុយហើយចំណាយបើនិយាយចំទៅគឺចំណាយលុយតែហ្មងទិញទូរស័ព្ទផងហើយឲ្យគេបង្កើតផេកឲ្យផងបញ្ចូលលុយក្នុងផេកផងដើម្បីអីមិនមែនដើម្បីប្រយោជន៍ពូទេគុំច្រឡំមិនមែនសម្រាប់តែប្រយោជន៍ពូទេគឺប្រយោជន៍សម្រាប់យើងទាំងអស់គ្នាដែលជាកូនខ្មែរឲ្យស្គាល់នៅអ្វីដែលហៅថាសិល្បៈវប្បធម៌បុរាណដើម្បីបំរើបងប្អូនឲ្យបានសុខគុំជាគ្នាក្នុងនឹងគួយគួយណងាយកុំលេងចឹងគួយគួយអត់ល្អទេបង្កើតក្រុមបង្កើតអីយើងលេងទៅណាហើយបើសិនជាការលេងនឹងក៏ចឹងដែរមកគួយគួយលេងទៅវាជួយជួយឲ្យខឹងគ្នាមែនតែនអញ្ចឹងគួយគួយក៏ធ្វើអញ្ចឹងបែរមកជួយខមមិនឈុតឆាកដែលក្រុមអមនឹងក្រុមគូនឹងសំដែងមានខ្វះខាតចន្លោះត្រង់ណាជួយឲ្យយោបល់សម្រាប់កែតម្រូវអ្វីនេះជាសិល្បៈវប្បធម៌បុរាណខ្មែរយើងទាំងអស់គ្នាណងាយអរគុណច្រើនក្មួយបង្កើតក្រុមមួយទៅហើយយើងលេងយ៉ាងមិនក៏បានដែរណាមិត្តភ័ក្តិយើងហើយខ្លួនឯងមើលឈ្មោះពេកនឹងមើលលក្ខណៈសាមន្ទីវប្បធម៌និងវិចិត្រសិល្បៈខេត្តត្បូងឃ្មុំគឺមិនមែនសម្រាប់ឲ្យបំរើតែបំរើឲ្យតែលក្ខណៈសានៅមន្ទីវប្បធម៌នឹងតែមួយខេត្តនឹងទេមិនមែនទេគឺបំរើឲ្យបងប្អូនយើងគ្រប់មជ្ឈដ្ឋានគ្រប់ទិសទីទាំងអស់អញ្ចឹងគួយៗគិតឡើងវិញតាមពិតទៅពូរមកអមមិនមានចិត្តអកអីទេប៉ុន្តែគួយៗលេងមែនដល់ពេលលេងយូរទៅអាចខឹងគ្នាកថាបាននឹងចំណុចមួយចំណុចមួយទៀតកាលណាមិនសមរម្យហើយមកលេងជេរគ្នាក្នុងហ្នឹងណាអូបាយអើយហ្នឹងហើយអរគុណច្រើនអូនលេងពីយប់ចឹងយប់ទី2ចឹងបានបាយបានអីស្រួលបួលអត់អីទេដាក់ភ្លឺវិញធម្មតាដាក់ភ្លឺវិញធម្មតាគិតថាបើគេជួយគេឯងគេធ្វើងក់ធ្វើអីគេធ្វើធម្មតាឡើងគឺធម្មតាទេដែរហ្នឹងហើយអរគុណច្រើនក្មួយអរគុណគុំចឹងក្មួយដើម្បីប្រយោជន៍ខ្មែរយើងទាំងអស់គ្នាទេហើយក្រុមគូនឹងក៏បំរើឲ្យវប្បធម៌បុរាណខ្មែរយើងសិល្បៈមួយនេះប្រវត្តិណាក្មួយបើក្មួយមិនជឿក្មួយអាចហាត់រៀនបានណាគូបរៀនអត់យកលុយឯងក្មួយពូអស្វាគមន៍ហើយទទួលបាយទទួលទឹកទទួលកន្លែងស្នាក់នៅទៀតអត់អីទេតែជាមួយពូបើហាអត់យកលុយហើយពូថ្លៃបាយថ្លៃទឹកអីគឺ
ជាមួយពូឯជាមួយពូណាហើយសាកមើលទៅថាថាវាពិបាកប៉ុណ្ណាវាស្រួលប៉ុណ្ណាហើយការមកលេងក៏អញ្ចឹងដែរបានកម្រៃប្រមាណមកប្រាំងមកប្រាំងហ៎បើនិយាយចំទៅគឺចិញ្ចឹមកូនចិញ្ចឹមប្រពន្ធមិនចង់រស់ទេបើថាពឹងតែមកមុខនោះគឺមិនរស់ហ្មងអានឹងដើម្បីអីអ្នកទាំងអស់គ្នាហ្នឹងមិនខ្វះទេមុខលបអត់ខ្វះទេហេតុអីនរគ្នាមកលេងលខោនអញ្ចឹងគួយគួយគួរតែយល់ហើយយ៉ាងមួយមួយជួយខមមិនជាលើកមតិយោបល់ចំណុចខ្វះខាតណាណពូក៏ដូចជាអ៊ំខាងក្រុមអ៊ំក្រុមពូហ្នឹងកែតម្រូវតាមហ្នឹងព្រោះមិនឲ្យល្អមកដូចខាងសិល្បៈខាងបរទេសយើងចិត្តខាងអីហ្នឹងគាត់ជឿនលឿនគាត់រីចម្រើនប្រជាជនគេគ្រប់ត្រយ៉ាងម៉េចមិនមើលលខោលខោលណាគេគេថារបស់គេដែរលខោលខោលយើងថ្ងៃសិល្បៈបុរាណនឹងមានតិចដូចជាអាយ៉ៃអាយ៉ៃនៅលខោននៅលខោនភាសានឹងហើយប្រយ័ត្នតិចទៀតលខោនភាសាគេថារបស់គេទៀតណងអរគុណច្រើនក្មួយអរគុណមកមានមតិយោបល់អីពីសិល្បៈយើងជួយកែតម្រូវកែលម្អជួយមានមតិមកដល់ពូកែលម្អឲ្យកាន់តែល្អថែមទៀតហើយបើក្មួយអត់មានពីអីទេមួយគុំខមមិនចឹងចឹងអត់ល្អទេហើយបើបរទេសគេមើលមកឃើញគេបកប្រែជាភាសាគេនឹងគេឃើញយើងជេរគ្នាក្នុងនឹងចឹងអត់ល្អទេក្មួយLet's go.
ដឹងគឺ